ព្រឹកនៅថ្ងៃទី21ខែមិថុនាឆ្នាំ2018សាកលវិទ្យាល័យ Bertie អន្តរជាតិបានរៀបចំសន្និសីទកិច្ចសហការប្រតិបត្តិការអន្តរជាតិ Bertie លើកទី1ឆ្នាំ2018 BICC 2018ក្រោមប្រធានបទឱកាសទៅសិក្សានៅក្រៅប្រទេសសម្រាប់និស្សិតកម្ពុជាក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតទូចវិសាលសុខអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាតំណាងដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតសភាចារផងជូនរងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងមានការចូលរួមពីសាកលវិទ្យាល័យជាតិ20មកពីប្រទេសទាំង10ជុំវិញពិភពលោកព្រមទាំងគ្រឹះស្ថានឧត្តមសិក្សាមួយចំនួនក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរតាមរបាយការណ៍របស់ឯកឧត្តមលីណាវុធអគ្គនាយករង Bertie Group និងជាសាកលវិទ្យាល័យទីការរងទី1នៃសាកលវិទ្យាល័យ Bertie អន្តរជាតិបានមានប្រសាសន៍ថាឈ្មោះ Bertie ត្រូវបានផ្គុំឡើងដោយ6មុខវិជ្ជាធំៗគឺ Bell បានន័យថា Business Economic and Law and T បានន័យថា Tourist English Information of TechnologyBertie Group មានសេវាកម្ម3ធំធំគឺ1 Bertie សំណង់ Bertie ទេសចរនិង Bertie អប់រំសាលា Bertie អន្តរជាតិសាកលវិទ្យាល័យ Bertie អន្តរជាតិ Bertie តំណាក់តំណងអន្តរជាតិបច្ចុប្បន្នមានបុគ្គលិកបម្រើការសរុបចំនួន 2,500 នាក់និងមានសិស្សនិស្សិត 38,317 នាក់កំពុងសិក្សាសាលា Bertie អន្តរជាតិមាន21ទីតាំងក្នុងនោះ18ទីតាំងកំពុងដំណើរការនិង3ទីតាំងកំពុងសាងសង់សាកលវិទ្យាល័យ Bertie អន្តរជាតិមាន2ទីតាំងក្នុងនោះ2ទីតាំងកំពុងដំណើរការស្ថិតនៅអគារ21ផ្លូវ360ខណ្ឌកាត់ដងកេងតង3ខណ្ឌចំការមុននិងទីតាំងទី2ស្ថិតនៅរង្វង់មូលចោមចៅផ្លូវជាតិលេខ3ដែលកំពុងសាងសង់សាកលវិទ្យាល័យ Bertie អន្តរជាតិមានកម្មវិធីសិក្សាជាភាសាជាតិ National Program សិក្សាជាភាសាខ្មែរ 50% និងភាសាអង់គ្លេស 50% និងកម្មវិធីសិក្សាអន្តរជាតិ International Program សិក្សាជាភាសាអង់គ្លេស 100% Bertie ទំនាក់ទំនងអន្តរជាតិមានបម្រើសេវា3សំខាន់សំខាន់1បញ្ជូនសិស្សនិស្សិតទៅសិក្សាក្រៅប្រទេស2កម្មវិធីផ្លាស់ប្តូរនិស្សិត3ការធ្វើកម្មសិក្សាទៅក្រៅប្រទេសឯកឧត្តមបណ្ឌិតលីឆេងអគ្គនាយក Bertie Group និងជាសាកលវិទ្យាធិការសាកលវិទ្យាល័យ Bertie អន្តរជាតិបានឲ្យដឹងថាសន្និសីទកិច្ចសហការប្រតិបត្តិការអន្តរជាតិ Bertie លើកទី1នៅឆ្នាំ2018ដែលសាកលវិទ្យាល័យ Bertie អន្តរជាតិបានរៀបចំឡើងមានគោលបំណងដើម្បីបង្កើនកិច្ចសហការជាមួយគ្រឹះស្ថានអប់រំឯកជននិងរដ្ឋដើម្បីផ្សព្វផ្សាយពីគ្រឹះស្ថានដៃគូល្បីៗជូនដល់សិស្សនិស្សិតកម្ពុជាដើម្បីបង្កើននៅវេទិកាទំនាក់ទំនងសម្រាប់គ្រឹះស្ថានទាំងអស់ដែលបានចូលរួមក្នុងសន្និសីទដើម្បីផ្សព្វផ្សាយពីឱកាសទទួលបានអាហារូបករណ៍ជូនដល់សិស្សវិទ្យាល័យ Bertie ដើម្បីបង្កើនចំនួននិស្សិតកម្ពុជានៅទៅសិក្សានៅក្រៅប្រទេសឲ្យបានច្រើននឹងដើម្បីធ្វើឲ្យប្រសើរឡើងកេតនាមរបស់គ្រឹះស្ថានអប់រំទាំងក្នុងប្រទេសថ្នាក់តំបន់និងពិភពលោកក្នុងឱកាសនោះផងដែរឯកឧត្តមបណ្ឌិតទូចវិសាសុខក៏បានថ្លែងអំណរគុណដល់ឯកឧត្តមបណ្ឌិតលីឆេងអគ្គនាយក Bertie Group និងជាសាកលវិទ្យាធិការសាកលវិទ្យាល័យ Bertie អន្តរជាតិដែលបានខិតខំរៀបចំសន្និសីទជាលក្ខណៈអន្តរជាតិនេះឡើងនឹងមានប្រទេសជាច្រើនមកពីជុំវិញពិភពលោកចូលរួមដែលបានលើកតម្កើងកិត្យានុភាពប្រទេសជាតិយើងដែលស្ថាបនិករបស់សន្និសីទនេះជារបស់កូនខ្មែរនិងជាពិសេសក៏សូមអរគុណគណៈប្រតិភូដែលជាសមាជិកដៃគូស្ថាបនិក BICC ដែលបានរៀបចំបង្កើតឡើងដោយមានសន្និសីទនេះឡើងឯកឧត្តមបានមានប្រសាសន៍បន្ថែមទៀតថាឱកាសទៅសិក្សានៅក្រៅប្រទេសសម្រាប់និស្សិតកម្ពុជានេះគឺជាប្រធានបទដ៏សំខាន់មួយហើយវាមិនមែនតែជាបញ្ហាសម្រាប់និស្សិតកម្ពុជាតែប៉ុណ្ណោះទេគឺសម្រាប់ពិភពលោកទាំងមូល
ក្រៅប្រទេសសម្រាប់និស្សិតកម្ពុជា